បាទសូមជម្រាបសួរបាទពុកម៉ែបងប្អូនប្រិមិត្តតែតានិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណឹងផ្សេងតាមរយៈបណ្ដាសង្គម YouTube បាទគណៈពេលនេះនៅវេលាត្រឡប់មកជួបគ្នាសារថ្មីទៀតហើយខ្ញុំនឹងឆ្នាំរៀមញូរបស់ខ្ញុំនឹងធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថាមិនធម្មតាបៃធ្លីដំណឹងថាផលិតកម្ម Galaxy Navatra កំពុងត្រៀមទិញរ៉ូបូតផលិតចម្រៀងស្វ័យប្រវត្តិពីបរទេសដែលមានតម្លៃខ្ទង់$200,000បាទពុកម៉ែបងប្អូនប្រិមិត្តអរគុណសូមជួយចុចសៀមម្នាក់មួយបាទ Subscribe ពាក្យជាវនិងរុករណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្នាមជាមួយខ្ញុំម៉ែដូចតទៅនេះជាការប៉ិនណាស់ដោយដែលប្រិមិត្តបានជ្រាបរួចមកហើយធ្លាប់តែឃើញសំទោសធ្លាប់តែចាញ់បាត់ចម្រៀងថ្មីច្រើនហោហែស្ទើរមិនលុះថ្ងៃតែមួយរយៈចុងក្រោយនេះផលិតកម្មក្រាស៊ីណាវត្រាហាក់បីដូចជាស្ងប់ស្ងាត់មិនសូវចាញ់បាត់ចម្រៀងថ្មីថ្មីច្រើនខ្លាំងដូចមុនមុនឡើយដែលពេលនេះធ្វើឲ្យមហាជនផ្ទុះការចាប់អារម្មណ៍ជាខ្លាំងដោយឡែកទៀតសាបតែពេលថ្មីសំដៅពេលនេះបៃធ្លីដំណឹងប្រតិកម្មចម្រៀងខាងលើត្រៀមនឹងទិញយករ៉ូបូតផលិតបတ်ចម្រៀងខ្លួនឯងក្នុងតម្លៃ$200,000ពីប្រទេសអាល្លឺម៉ង់ដើម្បីមកជំនួយការងារខ្លះៗក្នុងផលិតកម្មផ្ទាល់តែម្ដងគូបញ្ជាក់ផងដែរថារ៉ូបូតនេះជាប្រភេទរ៉ូបូតដៃដែលជាទូទៅស្រាប់ហើយបាទក្នុងប្រទេសជឿនលឿននិងអភិវឌ្ឍដូចជាប្រទេសជប៉ុនអាមេរិកនិងអាល្លឺម៉ង់ជាដើមមិនតែប៉ុណ្ណោះប្រសិនបើរ៉ូបូតនេះប្រកាសជាបានកំពុងទិញនោះអាចនិយាយបានថានេះជាលើកទី1ក្នុងកម្ពុជាហើយដែលមានប្រតិកម្មចម្រៀងមានជំនួយរ៉ូបូតក្នុងការផលិតបទចម្រៀងជាក់ស្ដែងយ៉ាងណាក្ដីប្រភពព័ត៌មាន Free Newបញ្ជាក់ច្បាស់ច្បាស់ថាពុំអាចទទួលបានការបញ្ជាឲ្យច្បាស់ពីអ្នកអង្គការលេងនវត្រាដូចជាលោកជំតាស្រង់ជុំវិញការបៃធ្លីដំណឹងនេះដែរបាទពុកម៉ែបងប្អូនប្រិមិត្តអរគុណបាទគឺតាក់ទងជាមួយនឹងប្រតិកម្ម Galaxy នវត្រាកំពុងតែបញ្ជាតែងបាទរ៉ូបូតដើម្បីផលិតបទចម្រៀងផងដែរដែលមានតម្លៃរហូតដល់ទៅ$200,000បាទដែលរ៉ូបូតនេះគឺលក់នៅប្រទេសអាល្លឺម៉ង់បាទគឺនៅកម្ពុជាទើបតែមានបាទផលិតកម្ម Galaxy Navatra នេះទេដែលបញ្ជាទិញនោះបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរាល់កំហុសខុសឆ្គងទាំងឡាយនោះក៏សូមមេត្តាករុណាអភ័យទោសផងនៃការអានព័ត៌មាននេះបាទសូមអរគុណនិងសូមជម្រាបលា